ឥឡូវនេះយើងមកឃើញជាមួយនឹងការឆ្លាក់ទៅលើកញ្ចក់សម្រាប់ម៉ាស៊ីនដែលយើងអាចយកទៅឆ្លាក់លើកញ្ចក់បានជាប្រភេទ UV laser ចំពោះ UV laser គឺវាខុសពីពពួក fiber ឬក៏ solder បន្តិចត្រង់ថា UV laser គឺអត់អាចឆ្លាក់ស៊ីចូលទៅក្នុងជ្រៅទេហើយវាប្រើជាពន្លឺសម្រាប់ចំណាំង effect ទៅលើរបស់អញ្ចឹងសូម្បីតែជ័រក៏វាអាចធ្វើការបានដែរជ័រឈើជាមួយនឹងកញ្ចក់តែអ្វីដែលពិសេសគឺជាគេចូលចិត្តប្រើជាមួយជ័រនិងកញ្ចក់ដែលគេថាមុខងារពិសេសរបស់ម៉ាស៊ីនហ្នឹងណាចំពោះ 3D print វិញក៏អាចបាញ់ឆ្លាក់ជា UV laser នឹងបានដែរហើយនេះគឺជាឆ្នាំងសាកទូរស័ព្ទអញ្ចឹងការធ្វើការប្រើគឺងាយស្រួលមែនតើយើងគ្រាន់តែតេស្ត live វាហើយយើងអាចតេស្តទីតាំងដឹងយើងធ្វើការឆ្លាក់យកតែម្ដង